នៅស្រុកចំនួន14រូបត្រូវបានប្រកាសផ្ទេរមកដំណែងនិងបំពាក់ឋានន្តរស័ក្តិមន្ត្រីនគរបាលចំនួន14រូបដែលរួមមានថ្នាក់ស្នងការរងនាយការិយាល័យនាយផ្នែកនិងប៉ុស្តិ៍តាមបណ្ដាស្រុកក្នុងខេត្តកោះកុងត្រូវបានប្រកាសផ្ទេរភារកិច្ចនិងបំពាក់ឋានន្តរស័ក្តិកាលពីរសៀលថ្ងៃទី4ខែវិច្ឆិកាម្សិលមិញនៅឯស្នងការដ្ឋាននគរបាលខេត្តកោះកុង ពីធានីនោះមានការចូលរួមពីអាដាមនាយឧត្តមសេនីយ៍ចាន់អៀនអគ្គស្នងការរងនគរបាលជាតិនិងជាតំណាងដល់ខ្ពង់ខ្ពស់របស់អាយឧត្តមនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិអាដាមប៊ុនលឺតអភិបាលនៃគណៈអភិបាលខេត្តកោះកុងរួមទាំងមន្ត្រីប្រដាប់អាវុធទាំង3ស្ថាប័នជាច្រើនរូបទៀតអ្នកក្រៅការនោះអាយឧត្តមនាយឧត្តមសេនីយ៍ចាន់អៀនបានមានមតិផ្ដាំផ្ញើទៅដល់មន្ត្រីដែលបានប្រកាសផ្ទេរភារកិច្ច តែងតាំងមកតំណែងនិងបំពាក់ឋានន្តរស័ក្តិថ្មីឲ្យប្រឹងប្រែងក្នុងការបំពេញភារកិច្ចនិងតួនាទីរួមទាំងមានការសាមគ្គីគ្នាជាធ្លុងមួយក្នុងការបម្រើជាតិមាតុភូមិកម្ពុជាក៏ដូចជាប្រជាពលរដ្ឋដែលជួបនៅបញ្ហាលំបាកផ្សេងៗនៅក្នុងខេត្តកោះកុងទាំងមូល។